Hi, mommy. Hi. Mommy ngày đi chơi kìa. Ngày nay mặc thơ chua là hóng hay tờ sọ hay kia rớt thơ chua tật manh nâng á dừng thơ ăn nhằm phliêm á phải ăn sạch cô ăn sạch ngon đây chẳng á dùng với sạch ăn á Hai môn bóng mommy chơi kìa. Cô là hóng vô mà chả hiếm này chứ chả hay là hóng tôm rực sấy chắc tích tích vậy mommy cao vô crop ក្របនឹងដាំបានអត់ទេខ្ចី ហើយកោសសបកចេញហ៎កោសសបកទេចាមកមេធ្វើតែមួយជាហៀងតែមួយជាហៀងទេច្រើនពេកអត់មានណាញ៉ាំក៏ធ្វើឲ្យបងប្អូនកុំក្មួយអីមើលហ្នឹងណាមកមេធ្វើលហុងដាក់លាយអីគេធ្វើលហុងលាយទៅសក់ហើយគ្រាប់អូខេហើយ carrot មកមីកោសដែរកោសសបកវាចាមកមីកោសហើយមកមីយកទៅលាងសិនណាលាងហើយបានឈូសវាឲ្យបានច្បាច់អំបិលបើខេរ៉ុតច្បាច់អំបិលបើលហុងហើយនឹងតសក់អត់ច្បាច់មកមីកោសដូចបុកលហុងអញ្ចឹងហ្នឹងហើយកោសដូចបុកជ្រក់វាហើយខេរ៉ុតក៏កោសហើយជ្រក់ហ្នឹងអ៊ីតភ្លាមដែរអត់មានទុកហ្នឹងហើយជ្រក់ទឹកខ្មេះភ្លាមឲ្យតែច្បាច់អំបិលខេរ៉ុតច្បាច់អំបិលហើយលាងវាណាបាទហើយធ្វើជ្រក់នេះសម្រាប់អ៊ីតជាមួយគេបាទមួយសាច់មាន់អាំងសាច់គោអាំងណាបាទមួយសាច់គោសាច់មាន់ហើយមកមីធ្វើលើកនេះធ្វើសាច់អីគេមកអាំងសាច់គោអាំងសាច់មាន់សាច់ជ្រូកដល់ចកាដែរហើយទៅសក់ឈូសអត់ហ៎អត់ទេអត់ឈូសទេហើយបន្លែអីច្បាច់អំបិលខ្លះស្ពៃក្តោបខេរ៉ុតត្រូវឲ្យច្បាច់បើអត់ច្បាច់ជ្រក់អត់កើតទេហ៎បើទៅសក់ហើយលហុងបាច់ច្បាច់ទេក្រៅពីបន្លែ3មុខហ្នឹងអាចជ្រក់បន្លែអីផ្សេងទៀតបានទេស្ពៃក្តោបមើមសិថាវមើមសិថាវធំហ្នឹងណាបាទមានទិញស្តូលខ្មែរហ៎ហើយមើមសិថាវទូចហំស្តូលអាកៀងណាបាទអាហ្នឹងក៏ជ្រក់ដែរអាហ្នឹងជ្រក់ទាំងសបកហើយ carrot ហ្នឹងកោសច្បាច់អំបិលមិនដាក់លាយហ្នឹងហើយអានោះហើយបាទអានេះកោសឲ្យតើច្បាច់អំបិលវាបើអត់ច្បាច់វាក្រហមពេកទឹកវាហើយ carrot ហ្នឹងត្រូវឈូសដែរឈូសបើអានេះឈូសវាឈូសដែរបើតសក់អត់អីទេបាច់ឈូសឲ្យកាត់ចំណិតចឹងណាបាទអាចពុះដាក់បានណាពុះបានអូខេរ៉ុតកាត់កង់វាដូចកាត់ចេះឲ្យស្ដើងណាបាទកាត់ទៅតឹងវាស្ដើងច្បាច់អំបិលធ្វើជាមួយស្ពៃក្តោបអីចឹងណាជាមួយលហុងបើកាត់កង់លហុងកុំឈូសវាកាត់ដូចពុះវាមកល្មមកាត់កង់ដែរបាទ
lâu mà mi thay mày kìa đập bớt cho bạch kia đó cho bạch kia tuôn vô tập kho bên trên rồi nhưng cho bạch kia sọp á vô kia ta liếng hơi vậy đập bớt đó cho bạch tao bị tuôn á nghe nhá rồi bao cho bạch bao mình mà cho bạch bớt kia được dân thương đã ly cái việc hòn vậy chứ rồi hay được nhâm tôi riêng là được địa hang được của cô lấy chân á rồi mình tôi dân nhâm chao ấy cho bạch bao ấy mà mi vô tận này liếng mà mi liêng ấy lâu thời kìaปูด้วยสระตึกมักปูได้ไปปูเอาไปสระครับ rồi โจกนี่ hay lâu mà mi thay mày kìa ต้มหั่นវាដាក់ចូលមកពីពី hay tấm mặt bọc ấy mày អត់ទេ cả hẳn vậy ហ្នឹងហើយដាក់ពីរបីកំពឹសហ្នឹងទៅបើយើងធ្វើតិចដែរបើធ្វើជុំធ្វើច្រើនមួយកែវអីអាហ្នឹងយើងដាក់ឲ្យច្រើនតិចណា rồi hay tấm hàn ấy đặt lờ mà ហ្នឹងហើយដាក់ដល់ហើយយើងដាក់ទឹកត្រីដាក់អីទៅ mà mi thơ đã liềm một tí đây ហ្នឹងទេសនេះអត់សោះហើយបើគាត់ដាក់យកវាមានខ្លះ rồi ត្រូវដាក់នឹងឯងហើតិចតិចដាក់ស្ករ ok ដាក់ស្ករពីរំព្រីអត់ទេ ok ហើយប៊ីចេងស៊ីសងចូលចិត្តមកអង្គុំមួយឲ្យចូលចិត្តណា rồi ដាក់ទឹកតិចអាហ្នឹងមកគាត់ធ្វើឲ្យមើលទេចូលចិត្តច្រើនច្រើនទៅ hay tắc tắc ấy vậy នេះទឹកត្រីអត់ម៉ាក់ធ្វើអាទឹកត្រីផ្អែមហើយណា rồi ដាក់វាពីរស្ពូននេះទឹកត្រីសពអូខេ ok ដាក់ពីរស្ព្រាដែរបើទឹកត្រីអ្នកចូលចិត្តក្តាមត្រីយហឺទៅអូខេ rồi អត់មិនពិបាកអីទេចិត្តចូលចិត្តទេមកច្បាច់វាណា ok hay cho bạch ly đúng không ហ្នឹងហើយលាយក៏ថែមសាប្រៃស្ករអីហ្នឹងណា rồi ដាក់ទឹកខ្មេះហ្នឹងចូលដាក់ទឹកខ្មេះហ្នឹង mà mi than được mai ហ្នឹងហើយមកដាក់ទឹកខ្មេះពីរស្ព្រាអត់ទេ rồi បើអត់ជូរចាំថែមទៀត than được mai hơi cho bạch than đi rồi យើងច្បាច់ហើយចាំភ្លក់មើលវាផ្អែមមិនផ្អែមអីព្រោះអីធ្វើជ្រក់ឲ្យផ្អែមជូរតិចណា rồi ប្រៃជូរអែម hay lâu mà mi thay mày kìa ថែមម្ទេស ok alright mà mi thơ hay chập đại cha này ដាក់ចានហើយអត់ធ្វើយូរទេជ្រក់ហ្នឹង that's it ធ្វើភ្លាមបានញ៉ាំភ្លាមជ្រក់ទឹកខ្មេះណា rồi បើមានសាច់គោអីដាក់អាំងភ្លាម đấy mà mi thơ chua hơi ធ្វើជ្រក់ហើយបងប្អូនកូនក្មួយអីខ្ញុំធ្វើជ្រក់ល្ហុងជាមួយcarrotហើយដាក់ទឹកសក់ស៊ីសងបងប្អូនចូលចិត្តទេបើដាក់តែល្ហុងហើយcarrotក៏បានដាក់លេងទឹកសក់ក៏បានឥឡូវខ្ញុំធ្វើហើយបងប្អូនកូនក្មួយអីទាំងអស់មកចូលរួមមួយខ្ញុំ
con chan ban tam đàn mơ đi ô nhom thì chưa được Này đó. ngành chù mồm ắt sáp ắt trai hao mà là mồm Thank you, mommy. you're welcome Bye bye. bye